Some group jumped soup on own, pray you met to Senekichun, ten Achne, Jeti group nung Jeti metrai. Gone gramom, I you hocks up from peach nam. Chap die, sang grusa, chimuin and cone come law, I you pites up from peach nam. Rip car, yang, I took a tom. Chivet go nung chum nong, a pippy peer, we put you meet them liner, some rap manu young, manet, manta, prohusray. គឺសត្វតែចង់បានគ្រួសារដល់កក់ក្ដៅសម្រាប់ការមើលថែជីវិតមួយនេះក្នុងកំឡុងពេលមានអាយុជីវិតមុននឹងពេលសម្រេចចិត្តរៀបការសាងគ្រួសារយើងក៏ត្រូវគិតឲ្យល្អិតល្អន់មុនពេលដឹកដៃនរណាម្នាក់ចូលរោងការសាងគ្រួសាររស់នៅជាមួយគ្នាម្យ៉ាងវិញទៀតការកសាងគ្រួសារដែលល្អគឺមនុស្សពីរនាក់ដែលយល់ចិត្តគ្នាឲ្យបានច្រើនបើទោះបីជាត្រូវការរងចាំយូរបន្តិចក៏មិនថ្មីដែរ ព្រោះថាគ្មាននរណាម្នាក់រៀបការហើយបែរជាត្រូវមកជួបរឿងរ៉ាវមិនចេះចប់មិនចេះហើយនោះទេតួយ៉ាងដូចជាគូជីវិតរបស់លោកពូនិងអ្នកមីងមួយគូនេះអញ្ចឹងដែរគាត់បានរៀបចំពិធីមង្គលការយ៉ាងអធិកអធមនិងមានភ្ញៀវកិត្តិយសជាច្រើនបានអញ្ជើញមកអបអរសាទរនិងជីវិតគូរបស់ពួកគាត់ទាំងពីរនាក់បានសម្រេចចិត្តចាប់ដៃគ្នាដើម្បីសាងគ្រួសារ ទោះបីជាអាយុរបស់ពួកគាត់មានវ័យចំណាស់បន្តិចមែនតែគាត់បានសម្រេចចិត្តបន្តការមើលថែរក្សាគ្នារហូតដល់ចាស់កោងខ្នងដោយមិនរុញរានោះឡើយចំណងអាពាហ៍ពិពាហ៍នេះត្រូវបានគេដាក់នៅ Facebook មួយដែលបានបង្ហោះវីដេអូនៅក្នុងថ្ងៃមង្គលការរបស់ពួកគាត់ដោយបានរៀបរាប់ឲ្យដឹងថាកូនកំឡោះ អាយុ 87 ឆ្នាំកូនក្រមុំ អាយុ 67 ឆ្នាំនៅឯកំពតជាមួយគ្នាផងដែរម្ចាស់គណនី Facebook ខាងលើដែលមានឈ្មោះថា Chinil បានបង្ហោះសារបន្ថែមទៀតថាកូនប្រសាដណ្ដឹងប្រពន្ធជូនឪពុកក្មេកលោកបានបន្តទៀតថាដែលស្ថិតនៅភូមិអូតូចសង្កាត់អណ្ដូងខ្មែរក្រុងកំពត